ទាំងអស់ខ្ញុំថ្ងៃហ្នឹងយើងធ្វើវីដេអូ photo vlog នៅ Pub Street ខ្ញុំទៅប្រជុំមកផ្លែតតែខ្ញុំនៅដើរថតនៅរបស់ផ្លាត់ចាស់ហ្នឹងឯងជួយនឹងទូរស័ព្ទស្នាយើងថតជារอហ្វាលជួយមកថតរอជួយបង្កើតទេហើយតើធ្វើទៅយ៉ាងណានេះជាលើកទី1ដែលខ្ញុំធ្វើ photo vlog ជាមួយរៀងទីគាត់ធ្វើតែនឹងពេញទេហើយយើងមកបងនៅតាមផ្លូវលែនខ្ញុំប្រើនឹងគឺ 35mm បាទ Fan Sigma F1.4 វាងលឿនណាស់ហើយជាលើកទី1ដែលខ្ញុំប្រើប្រាស់ Air Snack ដើម្បី Thot Street វាធ្ងន់បន្តិចប៉ុន្តែបើសិនជាប្រើ Lens Fan លុបមិនវាស្រាលអត់លុយតិចចូល Yeah let's go Okay so យ៉ាងប្រហែលហើយប្រជុំហើយឥឡូវវិញបាទអ្នកនរអគ្នាតើអត់អីបើលេចនឹងថតពីយកបានអឺដើរថតពាក់ GoPro ជាប់ខ្លួន Let's see ឆ្ងាយសើមលយនរអស់គ្នា what the hell it's a nice color
ខ្ញុំចង់ដើរចូលផ្សារតិចទៅមើលចុះដែរដើរថតតែខ្លះយើងថតរូបតែហ៊ានមិនហ៊ានមិនបានខ្ញុំដើរប្រហែលជា3-10 នាទីទៅមើលរូបច
ាំទៅដល់ hotel វិញអង្គុយមើលរូបហើយយើងនិយាយងល់គ្នាព្រោះយ៉ាងស្ដាយឥឡូវអត់ដឹងរូបមិនទេកាត់តែបិចុចបិចុចដល់ថតតិចទៀតសិនព្រោះមេឃខ្មៅនេះគឺមិនក៏ពេញស្អាតតែម្ដងក៏មានថ្ងៃលិចងល់គ្នាមិនសុខសេះโอเคมอง 5:40 ហើយបើមកគេឃើញមិនបាត់ទៅត្រូវមកតែដល់ទៅផតទៅត្រូវគឺជាវីដេអូមួយខ្ញុំចង់បង្ហាញពីបទពិសោធន៍ខ្ញុំនៅក្នុងការប្រើប្រាស់ S9 នេះផ្ទាល់តែម្ដងតែតើវាស្រួលមិនក្នុងការធ្វើការក៏ដូចជាតាមនឹងតាមផ្នែករបស់ចិត្តដែរខ្ញុំកំពុងប្រើប្រាស់វាថតជុំវិញ Pub Street ខ្ញុំថតបានច្រើនហើយខ្ញុំអត់បានមើលរូបទេអញ្ចឹងចង់ឲ្យអ្នកនាងមើលរូបវាខ្ញុំទៅតើវិញយើងស្រុកក្តីឬមកចាំគេថាបាត់ឆោខ្ញុំក្នុងការប្រើប្រាស់ S9 ប្រហែលខែហ្នឹងតើវាស្រួលឲ្យខ្លះពេលនេះលើតតទៀតឥឡូវយើងមកដល់មាត់ស្ទឹងហ្នឹងតែពីបអើយអ្នកស្មានស្ងាត់ឆ្ងាញ់បើស្រស់នឹងនឹងអោខ្ញុំសំដៅអ្នកទាំងអស់គ្នាបន្តពីបានថតរយៈពេល2ម៉ោងដែរនៅ Pub Street ចូលទៅផ្សារចាស់ក៏ដូចជាដើរមកតាលវិញខ្ញុំបានថតរូបតាមផ្លូវផងដែរហើយខ្ញុំអត់បានមើលរូបទាំងអស់ហ្នឹងទេសំបីតែ preview គឺខ្ញុំមើលតែ2 3រូបទេរូបជាទូទៅថតវាមិនបានដូចចិត្តយើងទេព្រោះយើងថតលក្ខណៈ Street អញ្ចឹងគឺអត់មានការរៀបចំអត់មានការគិតទុកជាមុននេះទេឃើញឲ្យថតហ្នឹងតែម្ដងខ្ញុំប្រើប្រាស់ S9 បាទជាមួយនឹង lens 35របស់ Sigma 1.4 គឺ standard សម្រាប់ថត street អីមួយទៀតនោះតកតូនជាមួយនឹងវីដេអូនេះដូចខ្ញុំនិយាយអញ្ចឹងគឺខ្ញុំចង់ចែករំលែកបទពិសោធន៍របស់ខ្ញុំនៅក្នុងការប្រើប្រាស់ S9 រយៈពេល2 3ខែមកហើយកាមេរ៉ានេះតូចស្រាលស្រួលយកតាមខ្លួនជាមួយនឹងការថតវីដេអូថតរូបគឺយើងថតបានទូទៅដោយសារតែវា24 megapixel ហើយ full frame
ហើយនោះគឺយើងមានមុខងារឡាត់ខ្ញុំបានប្រើប្រាស់ឡាត់តែម្ដងនៅក្នុងកាមេរ៉ានេះពេលដែលខ្ញុំថតគឺខ្ញុំអត់មានកែទេអញ្ចឹងកូនដៅខ្លួនយើងគឺយើងអត់កែរូបយើងអត់មានប៉ះពាល់អីទាំងអស់យើងថតបានប៉ុណ្ណាយើងយកប៉ុណ្ណឹងឡាត់ដែលខ្ញុំប្រើប្រាស់ហ្នឹងដូចជាខ្ញុំប្រើប្រាស់មុខងារនេះបាទ street wise យើងប្រើ color street តែម្ដងអញ្ចឹងចាំមើលថាតើវាចេញមកទៅជាយ៉ាងណាពោះយើងមានរូបនៅទីនេះស្រាប់ហើយខ្ញុំបើកមើលសិនបាទខ្ញុំរៀបចំថតអេក្រង់យើងមើលរូបទាំងអស់គ្នាអូខេ OBS រូបនេះលយបាទ focus លើកញ្ចក់យើងឃើញជាក់ស្ដែង focus លើកញ្ចក់ខ្ញុំបើក full screen ហ្មងណាហើយអត់ចាំ middle frame អារូបនេះសខ្មៅព្យាយាមថតអត់ណីអត់ណីអូខេនេះអត់សអត់ណីទៅក្លានតិចអូខេ this one គាត់សាកថ្មអូខេ this one better នេះយើងមាន activity តែគាត់ទៅធ្វើអី yeah batman nice one ប៉ុន្តែរៀងភ្លឺបន្តិចបែរខ្ញុំបន្ថយភ្លឺមកវិញ batman អានេះគេកាន់ដៃគ្នាអត់កាទេអានេះរូប please រូបនេះអត់ណីដែរក៏អត់សអត់ណីអត់ណីអត់ណី this one nice មាន mood គាត់គយលក់ដោអូខេ better composition និយាយទៅជាមួយនឹងការថតរូបនេះអូខេនេះយើងបដោតលើតម្លៃមានរូបមួយដែលខ្ញុំឆ្លាញ់ខ្លាំងមែនតើចាំមើលខ្ញុំប្រាប់អ្នកអរគ្នានេះ VH នេះអូខេ dead center តែ VH តិចទៀតនេះសកម្មភាពទូទៅរូបក៏យើងចេះតែថតទៅពេលខ្លះយើងចេះថតនេះទៅអានេះ nice one បាទមាន framing គាត់នៅខាងឆ្វេងដៃល្អថតនំជាយឹម close up colorful បាទមើលទៅ colorful ល្អគួរឲ្យចិត្តជាប់ចិត្ត expression គាត់លយតែយើងថតអត់មានន័យដែររូបអត់ន័យច្រើនណារូបនេះខ្ញុំប្រលតួនេះ subject នេះស្ដាំដៃនេះប្រលតែ okay យើង focus ក្រោយថតអ្នកជីមតោជើងមួយចម្រៀងតោះណាគាត់ដាក់ទៅកន្លោះពេលខ្លះយើងចេះថតមិនដឹងថតស្អីបាទនេះថតយាយខ្ញុំចាប់ជាយឹម frame គាត់ចំកណ្ដាលអត់ចាំទាំងអស់ទេបាទខ្ជូដែរគេអ្នកលួយើងចាប់ពីបិប្លង់ដែរលោកនេះឆេះស្បៃតែម្ដងឆេះ this one also nice I like this one តែរូបនេះខ្ញុំឆ្លាញ់ខ្លាំងទៅទៀតអ្នកនរគ្នាអូខេរូបនេះយើងព្យាយាម frame ឲ្យគាត់ចំកណ្ដាលតែ focus អត់ត្រូវអ៊ីអ៊ីអ្នកជិតខាងនេះ this shot ខ្ញុំថតនៅកញ្ចក់ហើយគាត់មើលមកខ្ញុំអាយយក selfie អេរូបនេះក៏លយដែរវាបន្តិចអត់អីទេយើងអាច fix info ក៏បាន looks nice រូបថត street គឺវាមានជីវិតទេអ្នកនរគ្នាពេលខ្លះយើងជីវិតតែមិនដឹងមានន័យថាម៉េចបាននេះក៏ដូចគ្នាដែរខ្ញុំព្យាយាម focus គាត់នៅកដាលតែអត់បាន focus ទៅកៅអៅវិញកូនសើថតរូបខ្លួនឯងមួយកុំឲ្យអត់ our focus that's also kind of nice though okay បាននេះ our focus good framing បាទ reloaded apply បាទនេះយើង close up តិចយើងព្យាយាមនេះក៏ framing ដែរពីច្រើនខ្ញុំរក frame បាទវាសកម្មភាពទូទៅអ្នកនរគ្នាអើយវាមិនសូវមានស្អីទេនេះក្មេងៗលេងអូខេអានេះខ្ញុំព្យាយាមថតខ្ញុំលួច shot ខ្ញុំលួចថតតែ crop in បន្តិចបើបានគាត់ចំកណ្ដាលល្អ
ពរុខខ្លះខ្ញុំអត់មើលខ្ញុំអត់មើល LCD ទេគឺខ្ញុំកាន់មកគឺខ្ញុំលក្ខណៈថាថតឆៅឆៅតែម្ដងបាទភាគច្រើនគឺរុខអត់សូវមានន័យទេខ្ញុំថតនេះវាOkay, this one looks good. Contrast វិញក្អៅទៀះ Shop បាទនេះគាត់ Please let our fish heal your tiring day. Fishes. Yeah. Nice one. អ៊ំគាត់រត់ទិញអីវ៉ាន់ខ្ញុំមិនដឹងខ្ញុំថតអីខ្លះទេអ្នកខ្ញុំថាយើងថតតែយើងអត់មើល This one I don't know why I take it. ខ្ញុំមិនដឹង Okay, this one also cool. គាត់អង្គុយលើកន្លែងម៉ាសានេះគាត់កេងពីយើងព្យាយាមយកនេះ this one also my favorite too នេះអង់គ្លេសខ្ញុំចូលចិត្តរូបហ្នឹងយើងថត frame ខ្ញុំដូចជាចាំអូខ្ញុំអត់បានថតនេះខ្ញុំថាដូចចាំកង់ឲ្យជិះមកដល់ខ្ញុំថតអត់បានផងរូបខ្លះគឺខ្ញុំឲ្យ frame មែនតើបាទនេះគឺកាមេរ៉ាដែលខ្ញុំថតខ្លួនឯងយើង selfie បែបកាមេរ៉ាម៉ាន់បាទនេះចំកណ្ដាលល្អមែនតើ GoPro 13នេះក៏ framing ដែរគឺយើងចូលបកគោពីនឹងធ្វើ frame នេះយើងថតផ្លាកប៉ាណូថតអីអានេះក៏ also framing គឺ frame គាត់នៅកណ្ដាលនេះជួនច្រើនគឺខ្ញុំរកបែបហ្នឹងបាទនេះក៏ថតអលេចោលទេដឹងថតពីអីទេ I don't know why គាត់នៅអីនេះគូតោនេះខ្មៅនេះផ្ទៀងស្ដាប់អានេះ better storytellingជាយើងចាប់គេដែរគេដើរអូខេ this one also nice a lot of thing going on មាន layer 1 2 3 4 5រូបនេះគឺខ្ញុំសម័យចង់ថតគាត់ពេលគាត់ងើយឡើងមកលើជាមួយខ្ញុំថតបានអត់បែរៀងពីរៀងរៀងឆេះតិចតើអីប៉ះនេះយើងទូយបានអូគាត់ពិការទៀតបាទយើងឃើញចាក់ស្ដាយខ្ញុំសួរគាត់ថាគាត់ចាប់ត្រីបានប៉ុន្មានបាទ this one of my favorite shotនៅបើរូបនេះវិញថតអីគាត់ពងអង្គុយនិយាយគ្នាខ្ញុំព្យាយាមរក angle ផ្សេងផ្សេងសកម្មភាពនេះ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 យកសកម្មភាពគាត់អង្គុយនិយាយគ្នាគាត់សើចអីចឹងអាហ្នឹងមិនយើងបង្ហាញពីជីវិតនៃការចែកគ្នាឬមកគាត់ងាកមកខ្ញុំខ្ញុំទាញកាមេរ៉ាចេញនេះខ្ញុំលួចថតលក្ខណៈ long shot long distance shot មិន long shot យកវា long shot ហ្នឹងឯងហើយនេះបាទវត្តមានជីវិតខនបាមានជីវិតខនបាខ្ញុំចូលចិត្តខ្ញុំចូលចិត្តបែបនេះបាទនេះយើងលួចថតយើងលួចថតអត់កើតអត់កើតបាទបកកូនណែចាំលាងម៉ូតូអំអង្គុយមុខផ្ទះ this one actually also nice ប៉ុន្តែវាព្រិលបន្តិចនេះយើងលួចថតគេគេមើលមុខយើងយកនេះក៏អត់ណៃដែរនេះនេះនេះអា shot ដែលខ្ញុំចូលចិត្តបាទប្រលឹងបាទហើយគាត់អង្គុយអញ្ចឹងណាគាត់រត់ស៊ីអីចឹងទៅយើងមានជីវិតច្រើនយើងថតរូបថតខ្លះអានេះយើងគេថតតាមផ្លូវអត់សូវអត់មានជីវិតទេរូបនេះ This one also nice Grab food Grab ការ sponsor photo vlog This one also nice គាត់អង្គុយញ៉ាំដាក់ទូរស័ព្ទយើងឃើញសកម្មភាពវិញយើងក៏និយាយរឿងplang វាមកជុំឯងងុំមក expression នេះគាត់ aware ពីខ្ញុំហ្មងថ្ងៃនេះគឺ vintage vintage មិនមកខ្ទេចអស់លេងខ្ញុំពេលខ្លះយើងថតបាទនេះនៅ Golden Temple Resident យើងថតបែបនេះ
យើងថតយកលក្ខណៈថា vanishing point yeah អឺមិនដឹងប្រហែលនាទីទេអង្គុយនិយាយមិញ3-10នាទីដឹងវីដេអូនេះវែងតែខ្ញុំចង់ឲ្យអ្នកនរគ្នាមើលឲ្យ enjoy ពួកអីការថតគឺខ្ញុំថតឆាវឆាវយើងអត់កែទេពួកពេលខ្លះការថតពេលដែលយើងកែច្រើនវាធ្វើឲ្យបាត់រូបគូព្រៀងដើមយុបស្អាតគឺរូបព្រៀង street អានេះវាចាត់ទុកជាកែព្រោះយើងចាក់ឡាត់ចូលទៅក្នុងកាមេរ៉ាដោយសារតែ S9 គឺវាមានប៊ូតុងឡាត់ហ្នឹងខ្ញុំបានធ្វើវីដេអូច្រើនវា S9 នេះគឺជាវីដេអូចុងក្រោយក្នុងការធ្វើជាមួយនឹង S9 ព្រោះវា5វីដេអូឯងអឺតម្លៃខ្លួនវាគឺ1000ជាងបាទដូចជា1500ហើយអ្នកទាំងអស់គ្នាទៅទិញលែនទិញអីទៅវាក្បែរជិត2000ឯងសម្រាប់ការផលិត content កាមេរ៉ានេះគឺអឺវាជាកាមេរ៉ាមួយសម្រាប់យើងនៅក្នុងការធ្វើដំណើរច្រើនយើងយកទៅវាអត់ទៅធ្ងន់ហើយអាស្រ័យទៅលើលែនដែរព្រោះពូលិនខ្ញុំប្រើនេះវាធ្ងន់ពូលិនសេរីចាស់លែនសេរីថ្មីថ្មីគឺស្ទែលអញ្ចឹងអរគុណច្រើនអ្នកទាំងអស់ដែលបានមើលវីដេអូ photo vlog នេះមិនដឹងភាគប្រមាណទេធ្វើឈប់ធ្វើឈប់ប៉ុន្តែនឹងព្យាយាមធ្វើបន្ថែមបន្ថែមនិយាយតែអញ្ចឹងរហូតតែមិនដឹងធ្វើម៉េចទេអឺឆ្លៀតបានឆ្លៀតឆ្លៀតមិនបានអានឹងតាមនឹងប៉ុន្តែនៅតែធ្វើវីដេអូតាក់ទងមួយនឹងការថតពួកបងប្អូនវាច្រើនក៏សួរតាហេតុអីអត់ធ្វើវីដេអូតាក់ទងជាមួយនឹងការបង្រៀនថតខ្ញុំនិយាយជាក់ស្ដែងការបង្រៀនគឺមិនដែលមានទេប៉ុន្តែមានតែការចែករំលែកព្រោះយើងការរៀនសូត្រយើងរៀនតាមការមើលគ្នាការមើលបទពិសោធន៍ក៏ដូចជាគឺមើលរបៀបគេធ្វើការមិនមែនចាំបាច់តែគេប្រាប់ថានេះទៅថតនេះថតនេះមែនទេការថតរូបគឺជាសិល្បៈមួយនៃការមើលឃើញរបស់មនុស្សរៀងខ្លួនជួបគ្នានៅវីដេអូក្រោយទៀតជាមួយខ្ញុំបាទបញ្ជួយនៅពេលនេះខ្ញុំបាទសូមអរគុណសូមជម្រាបលាបាទបាត់ខតនេះសិនសូមឲ្យដាច់ខតបាត់ហ្នឹង